តីតអ្នកសារព័ត៌មានវិទ្យុ VOD លោកឡាយសមៀននៅតែទាមទាររកយុត្តិធម៌សម្រាប់ខ្លួនក្រោយរងការវាយដំដោយសន្តិសុខខណ្ឌចម្រុះរហូតរងរបួសធ្ងន់កាលពី2ឆ្នាំមុនការទាមទាររបស់លោកឡាយសមៀនស្របពេលដែលកម្ពុជាប្រពៃទិវាសេរីភាពសារព័ត៌មានពិភពលោកក្រុមប្រធានបទសិទ្ធិទទួលព័ត៌មានជាសិទ្ធិរបស់អ្នកនៅថ្ងៃទី3ខែឧសភានេះអ្នកសារព័ត៌មានកសាតភ្នំពេញប៉ុស្តិ៍នឹងជាអតីតអ្នកសារព័ត៌មានវិទ្យុ VOD លោកឡាយសមៀនប្រាប់ថារហូតមកដល់ពេលនេះយុត្តិធម៌សម្រាប់លោកហាក់នៅឆ្ងាយដែលមិនអាចសង្ឃឹមថានឹងទទួលបានពីរដ្ឋាភិបាលលោកបន្តថាករណីដែលលោកមិនទាន់ទទួលបានយុត្តិធម៌រហូតមកដល់ពេលនេះអាចដោយសារបញ្ហានយោបាយព្រោះលោកជាអ្នកសារព័ត៌មានវិជ្ជាជីវៈទោះជាយ៉ាងណាលោកឡាយសមៀននៅតែទទូចឲ្យរដ្ឋាភិបាលផ្តល់យុត្តិធម៌ជូនលោកឲ្យបានឆាប់ខ្ញុំទាមទារនោះគឺសំណងតាមតែ30,000 ដុល្លារដោយឡែកខ្ញុំទាមទារសំណងដោយសារតែស្ថាប័នហ្នឹងព្យាបាលលើខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យទៅស្ថាប័នខ្លះហើយខ្ញុំទុកសម្រាប់ខ្ញុំខ្លះដើម្បីព្យាបាលជំងឺខ្ញុំនៅថ្ងៃអនាគតដោយសារយើងមើលមិនឃើញទេអ្វីដែលយើងសពវះកាត់ហើយឆ្លងកាត់សរសៃជុំវិញភ្នែកជុំវិញអីអញ្ចឹងយើងចង់បានតែប៉ុណ្ណឹងចង់បានរដ្ឋាភិបាលវិញមុខអ្នកដែលវាយខ្ញុំហើយផ្ដល់សំណងសំរុំដល់ខ្ញុំក្នុងនាមជាអ្នកបម្រើសង្គមបងរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធមានប្រសាសន៍ក្នុងពិធីប្រារព្ធទិវាសេរីភាពសារព័ត៌មានពិភពលោកថាបច្ចុប្បន្នកម្ពុជាស្ថិតក្នុងដំណាក់កាលអនុវត្តច្បាប់គ្រប់ពេលដូច្នេះមិនថាតែអ្នកសារព័ត៌មានឬសង្គមស៊ីវិលត្រូវតែគោរពច្បាប់ទាំងអស់គ្នាលោកបន្តថាសម្រាប់នឹងក្តីលោកឡាយសមៀនគឺជាចំណាត់ការនឹងការសម្រេចរបស់តុលាការខ្ញុំអានេះគឺគាត់ប្រឹងខ្លួនគាត់ប៉ុន្តែឥឡូវគឺមានការចាត់ការអត់ចាត់ការវាតើតុលាការមិនចាត់ការឬគាត់មិនបានប្រឹងទៅដល់បាទប្រឹងធម្មតាគេចង់គេចាត់ការខ្ញុំមិនសិតទៅជាតុលាការអញ្ចឹងបាននាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធសុខស្ងាត់ឯករាជ្យហៅកាត់ថា CCIM លោកប៉ាងួនទៀងមានប្រសាសន៍ថាករណីមិនស្វែងរកយុត្តិធម៌ជូនអ្នកសារព័ត៌មានដែលត្រូវបានសម្លាប់នឹងវាយធ្វើបាបកន្លងមកជាចេតនារបស់រដ្ឋាភិបាលដែលមានអ្នកនយោបាយនៅពីក្រោយលោកបន្តថាកាលណារដ្ឋាភិបាលមិនចាត់វិធានការរកយុត្តិធម៌ជូនអ្នកសារព័ត៌មានស្មើនឹងការចូលរួមនិងគាំទ្រទង្វើខុសច្បាប់ទាំងនោះសពថ្ងៃនេះគឺប្រព័ន្ធនីតិរដ្ឋឬក៏ប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាគឺស្លាប់បាត់ទៅហើយវាមានប្រព័ន្ធមួយសម្រាប់ការពារអ្នកមានអំណាចគួរបញ្ជាក់ថាកាលពីថ្ងៃទី2ខែឧសភាឆ្នាំ2014អ្នកកសាតមួយចំនួនត្រូវរងរបួសរងការជេរប្រមាថនិងបំផ្លាញទ្រព្យសម្បត្តិក្នុងហិង្សាលើអ្នកសារព័ត៌មានជាតិនិងអន្តរជាតិបង្កឡើងដោយកងកម្លាំងសន្តិសុខសម្ដាប់ធ្នាប់ខណ្ឌចម្រុះនៅក្បែរទីលានប្រជាធិបតេយ្យរាជធានីភ្នំពេញក្នុងនោះលោកឡាយសមៀនអ្នកយកព័ត៌មានរបស់វិទ្យុ VOD បានរងរបួសធ្ងន់ត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យចំណែកសម្ភារៈមួយចំនួនរបស់លោកត្រូវកងសន្តិសុខរឹបអូសដែលរហូតមកដល់ពេលនេះតុលាការមិនទាន់ចាត់ការបណ្ដឹងរបស់លោកនៅឡើយ។